សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ភាគទី42នៃរឿងអតិទេពនាគផ្កាយហើយព្រះអង្គម្ចាស់នាគផ្កាយតែមួយទេដោយភាគនេះត្រូវបានចាប់ផ្ដើមឡើងនៅពេលដែលមានមនុស្សគឺបានស្រែកហៅទៅកាន់ជាងស៊ូមនុស្សស្មានដល់នៅទេថាពួកយើងគឺបានជួបគ្នានៅទីនេះហើយម្នាក់នឹងគឺបានដើរជួបមកជាមួយនឹងគូស្នេហារបស់ខ្លួនអ្នកដែលបានហៅមិញនឹងក៏ជាមនុស្សស្រីដែលនាងគឺមានឈ្មោះថាយេស៊ីនលូចំណែកម្នាក់ប្រុសគឺមានឈ្មោះថាយីជាងកាងជាងស៊ូបានសួរទៅថាហេតុអ្វីបានជានាងគឺមកទីនេះស៊ីនលូស៊ីនលូនាងគឺបាននិយាយលក្ខណៈចំអកឡកឡើយទៅកាន់ជាងស៊ូទៅថាបរំពឹងនោះទេថាសម្រាប់ភ្នំតកោគឺហៅមនុស្សប្រុសមកផឹកស្រាជាមួយថែមទៀតដែលរួមទៅស៊ីនលូនាងគេបាននិយាយបើងៃទៅកាន់ចិនវឹងអីចឹងទៅជាធម្មតាតែមនុស្សមិនត្រូវគ្នាតែងតែតោះតេងនេះចឹងឯងដែលដានចិនជាងស៊ូគឺបានសួរទៅកាន់នាងហៅឲ្យបានចឹងគឺនិយាយពាក្យសម្ដីបែបនេះស៊ីនលូនាងគេបាននិយាយទៅវិញទៅថាហៅឲ្យបានជាមិនអាចខ្ញុំគឺបានលះតដាងអពីអាចកបាំងដតយរបស់នាងតានាងគឺអមហើយមែនហើយជាងស៊ូយើងនឹងគ្រាន់តែបានស្ដាប់ដូចចឹងហើយនឹងនាងគេពិតជាខឹងប៉ុន្តែយ៉ាងណាមិញចិនវឹងគឺបានហាមខ្វាក៏ដូចជាបានប្រាប់ទៅកាន់ស៊ីនលូវិញទៅថាបើមិនយល់ទាស់ទេខ្ញុំពីអ្នកជាងស៊ូគឺពិតជាស្រឡាញ់គ្នាខ្លាំងណាស់ដែលរួមតែកន្លែងដូចជារៀងវល់បន្តិចប៉ុន្តែមិនអីទេខ្ញុំនឹងព្យាយាមសម្រាយគ្រាន់តែបានស្ដាប់ដូចចឹងហើយនឹងនិយាយបែកនឹងហាក់បីដូចជារឿងខឹងជាងស៊ូគឺបានប្រាប់ទៅកាន់នាងវិញទៅថាយេស៊ីនលូកុំធ្វើប៉ះពាល់អារម្មណ៍របស់ខ្ញុំនៅពេលដែលខ្ញុំគឺកំពុងតែបរិភោគអាហារហើយឆាប់ចាក់ចេញពីទីនឹងទៅដែលហេតុថាអញ្ចឹងស៊ីនលូនឹងគេបានប្រាប់ទៅកាន់ជាងស៊ូវិញទៅថានាងគ្រាន់តែជាកូនស្រីខុសច្បាប់របស់ពុកខ្ញុំតែប៉ុណ្ណោះហើយឲ្យបានជាហ៊ានបង្កបញ្ហាជាមួយនឹងខ្ញុំដែលហេតុតែបានលឺអញ្ចឹងហើយនឹងជាងស៊ូក៏ហាក់បែរដូចជាមានកំហឹងក៏ដូចជាបានកវះនៅតាមពលរបស់នាងប៊ីនឹងត្រូវស៊ីនលូយីប៉ែងដើមឡើយគឺបានខ្លាចប៉ុន្តែក៏នៅតែប្រាប់វិញទៅដែលថានាងគេបានធ្វើអញ្ចឹងតែប៉ុណ្ណោះប៉ុន្តែភាពពិតជាក់ស្ដែងនាងគឺមិនហ៊ានធ្វើអ្វីមកលើខ្ញុំនោះទេរំពេចនោះមានមនុស្សម្នាក់គេបានដើរចូលមកដែលប្រហែលជាអ្នកគ្រប់គ្រងនៅក្នុងហាងស្ដាច់នេះមួយនឹងក៏ដូចជាបានសួរទៅកាន់អ្នកប្រុសយីតែមើលរឿងអ្វីកើតឡើងនៅទីនេះអ្នកប្រុសយីនឹងហាក់បីដូចជាមានអំណួតដែរនឹងក៏ដូចជាបានប្រាប់ឲ្យអ្នកគ្រប់គ្រងនៅទីនឹងគឺនាំមនុស្ស2នាក់នេះចាក់ចេញទៅយាត្រង់ទៅគឺបណ្ដឹងចេញពីទីនឹងទៅអ្នកគ្រប់គ្រងនៅទីនឹងគេបានស្ដាប់បញ្ជាក៏ដូចជាបានប្រាប់ឲ្យអ្នកទាំងពីរគឺចាក់ចេញទៅអ្នកទាំងពីរគឺមិនស្វាគមន៍នៅទីនេះនោះទេហើយឆាប់ចាក់ចេញពីអាគារស្ដាច់នេះលឿនទៅជាងស៊ូនឹងបានសួរទៅវិញទៅថាចុះបើសិនជាខ្ញុំមិនចាក់ចេញហើយបើសិនជាអ្នកទាំងពីរគឺមិនចាក់ចេញអញ្ចឹងឯងក៏គេមានតែត្រូវបង្ខំចិត្តបង្ខំអ្នកទាំងពីរចាក់ចេញតែប៉ុណ្ណោះជាងស៊ូនឹងគឺពិតជាខឹងក៏ដូចជាបានគោះទៅលើតុកមួយដៃស្រាយថាអ្នកហ៊ានមែនយ៉ាងណាមិញចិនពឹងគឺបានប្រាប់ទៅកាននាងថាមិនចាំបាច់ខឹងជាមួយនឹងមនុស្សទាំងអស់នឹងនោះទេទុករឿងរ៉ាវដែលបានកើតនេះឲ្យគេគឺជាអ្នកដោះស្រាយឲ្យដែរតែអញ្ចឹងអ្នកប្រុសជីនឹងគឺបានដើរមកមុខក៏ដូចជាបានប្រាប់ថាតើលោកគឺចង់ដោះស្រាយបញ្ហានេះមែនអាស្រ័យលើលោកគឺអាចដោះស្រាយបញ្ហាមួយនេះបានដែរឯងមានណានៅពេលនឹងចិនពឹងគេបាននិយាយបន្តិចក៏ដូចជាបានងើបចេញមកហើយបានទះទៅលើប៉ៃនឹងមួយដៃបុកទៅនឹងព្យាណូអ្នកនៅទីនឹងក៏ដូចជាភៀវនៅទីនឹងពួកគេគឺពិតជាមានការចាប់បាល់តែម្ដងដោយសារតែឃើញចិនពឹងគេវាយទៅលើអ្នកធំចឹងហើយពួកគេគេបានរត់ចេញក្បៃកំឲ្យចាប់ពាក់ព័ន្ធហើយបានសួរឬដងទៅកាន់ស៊ីនលូតារបៀបដែលខ្ញុំទះគាត់មាននឹងតើវាលយដែរអត់ហើយតើនាងគឺចង់សាកល្បងដែរឬក៏អត់ដែរតែអញ្ចឹងយើងមើលទៅកាន់ស៊ីនលូទៅនាងគឺពិតជាមានការផិតភ័យអ្នកប្រុសជីនឹងងើបមកវិញហើយនឹងក៏បានចេញទៅកាន់ចិនហ្វឹងហើយទៅវិញបានចាលោគឺហ៊ានធ្វើបែបខ្ញុំដោយសារតែប៉ែងតប៉ែបីចឹងហើយចិនហ្វឹងក៏បានប្រើប្រាស់ល្បឿនជាលឿនក៏ដូចជាចាំកបុចក៏ប៉ែនឹងប៊ីនឹងទម្លាក់ទៅខាងក្រោមសន្តិសុខ3នាក់ដែលមានរាងម៉ាប់ម៉ាប់ក៏បានដើរចូលមកក៏ដូចជាបានប្រាប់ថាបើសិនជាហ៊ានធ្វើអីមកលើគាត់ច្បាស់ណាស់ថាខ្ញុំក៏នឹងសម្លាប់លោកចៅហើយចិនហ្វឹងដឹងស្រាប់ឯតាគេកំរាមគេគឺគេកំរាមទៅវិញបើសិនជាអ្នកទាំង3នឹងគឺហ៊ានប៉ិតមិនច្បាស់ណាស់ថាខ្ញុំក៏ទម្លាក់ប៉ែនឹងទៅក្រោមដែលហេតុតែអញ្ចឹងហើយនឹងអ្នកប្រុសជីនឹងគឺពិតជាមានការផាត់ភ័យក៏ដូចជាអង្វរដែលថាមានការជួយនិយាយពីជាងស៊ូទៀតហើយនឹងចិនហ្វឹងគេក៏បានដោះឡើងប៉ែនឹងហើយក៏វ៉ាត់ទៅក្រោយវិញចិនហ្វឹងជាមួយនឹងជាងស៊ូបានដាក់ដឹកដៃគ្នាបំរុងចាក់ចេញពីទីនឹងប៉ុន្តែក៏ស្រាប់តែសន់សោកទាំង3នាក់នឹងគឺប
បានមកហាមឃាត់ក៏ដូចជាបានប្រាប់ថាកុំសង្ឃឹមថាឯងគឺអាចចេញពីទីនេះបានឫសោះអ្នកទាំង3អ្នកនឹងក្រានចិនហ្វឹងគឺក៏លាស់ដៃតែបណ្ដេញសោះក៏យើងបានឃើញថាយសររន្ទះរបស់ចិនហ្វឹងគឺបានហុំព័ទ្ធទៅលើអ្នកទាំង3ក៏ដូចជាឆក់ទៅលើអ្នកទាំង3ឡើងទៅតាពេញនឹងក៏ដូចជាពេលនេះម្នាក់គឺខ្ទាតចង់80ម៉ែត្របន្ទាប់ពីនឹងទៅចិនហ្វឹងគេបានសួរទៅកែអ្នកប្រុសជីទៅថាតើខ្ញុំគឺអាចចេញពីទីនេះបាននៅអ្នកប្រុសជីវិញគាត់ក៏ទទួលស្គាល់ផងដែរថាចិនហ្វឹងគេពិតជាខ្លាំងប៉ុន្តែយ៉ាងណាមិញនៅថ្ងៃនេះលោកគឺហ៊ានធ្វើបាបមកលើខ្ញុំច្បាស់ណាស់ថានៅក្នុងទីក្រុងស្ដេចនេះមួយនេះលោកគឺពិតជាបានរស់នៅបានស្រួលនោះទេដូច្នេះហើយចិនហ្វឹងគេបានសួរទៅវិញតើអំណាចរបស់លោកគឺខ្លាំងមែនដែរអត់ប៉ែនឹងគេបានឆ្លើយយ៉ាងអឺទៅថាប្រកាសណាស់នៅក្នុងទីក្រុងស្ដេចនេះទាំងមូលគេមិនខ្លាចទៅណានោះទេចិនហ្វឹងគេបានប្រាប់ទៅវិញបើអញ្ចឹងខ្ញុំនឹងវាយឯងខ្លាចខ្ញុំដល់ចូលទៅបញ្ជាទៅតាមអញ្ចឹងហើយប៉ែអ្នកប្រុសជីនឹងគឺពិតជាភ័យមែនទែនភ្លាមនឹងយើងក៏បានឃើញផងដែរថាលងលលយីនឹងគេបានមកដល់ទីនេះអញ្ចឹងហើយប៉ែអ្នកប្រុសជីនឹងគេគឺពិតជាសប្បាយចិត្តមែនទែនមកតាន់ពេលល្អណាស់បរោះម្នាក់នេះគឺបានបង្កបញ្ហាជាមួយនឹងខ្ញុំក៏ដូចជារៀបរាប់រៀងរាវដែលចិនហ្វឹងគេបានធ្វើបែបមកកាន់គេឲ្យទៅកាន់លលយីស្ដាប់ទៀតផងប៉ុន្តែលលយីនឹងមិនស្ដាប់នោះទេបានសួរទៅកាន់ចិនហ្វឹងទៅលោកមិនកើតអីទេមែនចិនហ្វឹងគេបានប្រាប់ទៅថាតើនឹងគេថែមមើលណាគេគឺអាចធ្វើបែបខ្ញុំបានដូច្នេះហើយនឹងគេបានប្រាប់ទៅកាន់លោកគ្រូគូទៅថាមិនចាំបាច់បារម្ភនោះទេខ្ញុំគឺដឹងអំពីអ្វីដែលត្រូវធ្វើហើយនឹងគេបានលើកវ៉ែនតាឡើងក៏ដូចជាបានប្រាប់ទៅកាន់អ្នកប្រុសជីនោះចេញពីគេនៅគ្រួសារឡុងឲ្យលឿនអបិនឹងរៀបនឹងតវ៉ាប៉ុន្តែក៏ត្រូវបានឡុងលលយិនគឺដាក់គេមួយដៃឲ្យខ្ទាតបានដល់ចូលបន្ថែមទៀតហើយបានប្រាប់ថាឯងគឺពិតជាមានខេបខ្លាហានពិតមែនដែលហ៊ានធ្វើបែបភ្ជាប់កិត្តិយសប្រចាំគ្រួសារឡុងហើយបានដើរទៅវិញជើងចិនហ្វឹងជាមួយនឹងជាងស៊ូទៅកន្លែងគួសមចិនហ្វឹងគឺនៅតែដើរអបចកេះជាងស៊ូដែរចូលដដែលគឺទៅគឺពិតជាស្និទ្ធមែនទែនចំណែកអ្នកគ្រប់គ្រងនៅទីនឹងដែលហេតុតែអញ្ចឹងហើយនឹងគឺបានសន្លប់ស្ដោកហើយមិនដឹងថាត្រូវមកបើជាងស៊ូមកវិញទេហ្មងនឹងគឺមិនជាងស៊ូទេគឺលលយិនបន្តពីបានបរិភពរួចហើយក៏ដូចជាបានចាក់ចេញពីភោជនីយដ្ឋាននឹងហើយជាងស៊ូគឺបានសួរទៅកាន់ចិនហ្វឹងតែគេមានតំណែងតំណងអ្វីជាមួយនឹងលលយិនហើយអ្វីបានជានាងគឺគោរពលោកខ្លាំងម្ល៉េះចិនហ្វឹងគេបានប្រាប់ទៅថាដោយសារតែខ្ញុំគឺស្គាល់ជីតារបស់លលយិនហើយបានយកជីតារបស់លលយិនមកជួយសម្រួលការងារគេអញ្ចឹងទៅជាងស៊ូនឹងក៏នៅតែឆ្លើយថាបើចាស់អញ្ចឹងទៅនិយាយអញ្ចឹងជាងស៊ូហើយអ្វីបានជាយាយស៊ិនលូគឺស្អប់នាងខ្លាំងម្ល៉េះជាងស៊ូនឹងគេបានប្រាប់តាមត្រង់ទៅថាយាយស៊ិនលូគឺជាប្អូនស្រីពាក់កណ្ដាលរបស់នាងគឺមានន័យថាពុកតែមួយប៉ុន្តែម្ដាយផ្សេងគ្នាហើយនាងក៏ជាមនុស្សដែលឲ្យខ្សែបណ្ដាសាលើកមុនឲ្យមកកាន់នាងខ្សែបណ្ដាសានឹងគឺជាខ្សែកបណ្ដាសាដែលមានខ្មោចនៅក្នុងនឹងលើកមុននឹងដែលហេតុតែបានលើអញ្ចឹងចិនហ្វឹងគេក៏បានបន្តទៅកាន់នាងផងដែរបើសិនជាដឹងថាគឺជាស៊ិនលូដែលជាអ្នកឲ្យខ្សែបណ្ដាសានេះមកកាន់នាងច្បាស់ណាស់ខ្ញុំក៏នឹងបង្រៀនមេរៀនឲ្យទៅកាន់នាងមើលទៅដូចជាហំហានដល់ហើយយ៉ាងណាមិញជាងស៊ូគឺឲ្យចិនហ្វឹងបំភ្លេចរឿងនេះចោលទៅខ្ញុំក៏នឹងសង្ស័យទៅកាន់នោះក្រោះទាំងអស់នោះមិនយូរមិនឆាប់នោះទេប្រាប់បែបហ្នឹងហើយនាងក៏បានដើរទៅមុខចិនហ្វឹងប៉ុន្តែក៏នៅតែងាកប្រាប់ទៅកាន់ចិនហ្វឹងដដែលបែរគ្នាត្រឹមហ្នឹងហើយចាំស្អែកចាំជួបគ្នាទៀតប៉ុន្តែយ៉ាងណាមិញចិនហ្វឹងគេបានប្រាប់ឲ្យជាងស៊ូរងចាំបន្តិចសិនទៅដោយសារតែកំឡុងពេលនេះគឺវាយប់បាត់ទៅហើយហើយផ្ទះដែលសាលារៀបចំឲ្យនឹងវាក៏បានបាត់ដូចគ្នាគឺថាហួសម៉ោងដែលត្រូវចូលនៅយើងចឹងហើយនៅពេលនេះចិនហ្វឹងគេគ្មានផ្ទះដើម្បីនៅនោះទេចឹងហើយយប់នេះគេចង់សម្រាកនៅផ្ទះជាងស៊ូជាងស៊ូស្ដាប់ដូចចឹងហើយនឹងគឺពិតជាមានភាពអន់អៀមជាខ្លាំងក៏ដូចជាបានសួរថាតើលោកគឺចង់មានអីយ៉ាងម៉េចចិនហ្វឹងគេបានដើរទៅមុខជាងស៊ូក៏ដូចជាបានប្រាប់ថាគឺទៅកេងផ្ទះនាងនឹងនេះក៏ដូចជាបានបញ្យល់ហេតុផលប្រាប់ទៅកាន់នាងផងដែរតែនាងគឺមិនចង់ឲ្យខ្ញុំគឺដេកនៅកណ្ដាលផ្លូវទេមែនអញ្ចឹងហើយតើជាងស៊ូគឺបានយល់ព្រមឲ្យចិនហ្វឹងទៅសម្រាកនៅផ្ទះនាងរួចហើយអ្នកទាំងពីរក៏បានដើរទៅមុខជាមួយនឹងគ្នាមុខជាងស៊ូគឺទៅញញឹមខ្ជិបដដែលហើយសាច់រឿងនៅក្នុងភាគទី42គឺត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណឹងជាស្រេចបើសិនជាមានកំហុសក៏ឆ្គងក៏ដូចជាពាក្យសម្ដីកន្លែងណាខ្លះគឺវាដូចជារឿងអាដាបដួគ្នាយើងអញ្ចឹងហើយគឺមានតែប៉ុណ្ណឹងទេជម្រាបអ្នកនាងជួបគ្នាវីដេអូក្រោយបាយបាយ